ទស្សនិកជនជាទីមេត្រីបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានអាចាសេរ៉េនាថ្ងៃទី16ខែកញ្ញាឆ្នាំ2022បានឲ្យដឹងថាសភាសហភាពអឺរ៉ុបបានប្រកាសថាហុងគ្រីលែងជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យពេញលេញទៀតហើយហុងគ្រីបានបញ្ចេញប្រតិកម្មទាំងខឹងសម្បាចំពោះការបោះឆ្នោតមួយនៅក្នុងសភាអឺរ៉ុបហៅកាត់ថា EU ដែលបានប្រកាសចាត់ទុកប្រទេសដែលជាសមាជិក EU មួយនេះថាលែងជាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យពេញលេញតទៅទៀតហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអាល់ជាស៊ីរ៉ានៅថ្ងៃសុក្រទី16ខែកញ្ញាឆ្នាំ2022ទីក្រុងប៊ុយដាបេសបានបញ្ចេញប្រតិកម្មដូចខាងលើកាលពីថ្ងៃប្រហ័សសប្តាហ៍នេះបន្ទាប់ពីក្រុមសមាជិកសភាសហភាពអឺរ៉ុបបានបោះឆ្នោតក្នុងសម្លេងគាំទ្រ433សម្លេងទល់នឹងសម្លេងជំទាស់123សម្លេងលើសេចក្តីសម្រេចនោះដែលបានពណ៌នាហុងគ្រីថាជាប្រទេសប្រកាន់របបដឹកនាំកូនកាត់ដែលមានការបោះឆ្នោតរបៀបផ្ដាច់ការហើយជាការបំពានធ្ងន់ធ្ងរលើបទដ្ឋានប្រជាធិបតេយ្យរបស់ EU ឆ្លើយតបនឹងការបោះឆ្នោតរបស់សហភាពអឺរ៉ុបរដ្ឋមន្ត្រីការបរទេសហុងគ្រីលោក Peter Zajato បាននិយាយថាខ្ញុំចាត់ទុកវាជាការប្រមាថមកលើប្រជាជនហុងគ្រីផ្ទាល់ប្រសិនបើនរណាម្នាក់ចោទសួរសមត្ថកិច្ចរបស់ហុងគ្រីក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យលោកសេចាតូបានបន្តថាប្រជាបរតហុងគ្រីបានសម្រេចយ៉ាងច្បាស់ក្នុងការបោះឆ្នោតសកល4អាណត្តិជាប់គ្នាកន្លងមកនេះនៅអនាគតរបៀបណាដែលពួកគេចង់បានសម្រាប់ប្រទេសរបស់ខ្លួនតាមរយៈការជ្រើសរើសយកលោកវីកតរអបានហើយនឹងគណៈបករបស់លោកក៏បញ្ជាក់ថាតាមរយៈការបោះឆ្នោតនេះក្រុមសមាជិកសភា EU ផ្ដល់ការគាំទ្រចំពោះរបាយការណ៍មួយរបស់សភាអឺរ៉ុបដែលរកឃើញថាប្រទេសហុងគ្រីបានធ្លាក់ចុះខ្សោយនៅលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមូលដ្ឋានរបស់ប្រជាជនចាប់តាំងតែពីឆ្នាំ2018មកដោយសារតែកិច្ចប្រឹងប្រែងដោយចេតនានិងមានលក្ខណៈជាប្រព័ន្ធរបស់រដ្ឋាភិបាលហុងគ្រី។